ពងតែងពងតែងរៀបចំជប់លៀងញ៉ាំអីទេប៉ោងដាក់ក្នុងអាទិត្យទៀតផងអើបងអើតាក់ចំនៅវិញអូយបានហើយអូជួយលើបានជួយលើបានហើយចង់ចាំអីលើជប់លៀងជប់លៀងជប់លៀងកម្មវិធីជប់លៀងអ្នកថាឲ្យដាក់ពុះ